ចាប់តាំងពីសមាជជាតិលើកទី18របស់បកគមនីចិនក្នុងឆ្នាំ2012មកប្រធាននាយធិបតីចិនលោកស៊ីជីងភីងបានយកចិត្តទុកដាក់យ៉ាងខ្លាំងដល់ការអភិវឌ្ឍកងកម្លាំងប្រដាប់អាវុធចិនក្នុងការបដិសម្ងាត់យុធាការត្រួតពិនិត្យអង្គភាពប្រដាប់អាវុធកម្រិតមូលដ្ឋានរាប់សិបដងខណៈពេលដែលការធ្វើសិក្តីសម្เร็จសំខាន់ៗមួយចំនួនស្ដីពីការពង្រឹងនិងការធ្វើឲ្យប្រសើរឡើងនៅវិស័យយុធានៅខែធ្នូឆ្នាំ2012លោកស៊ីបានធ្វើការត្រួតពិនិត្យលើកដំបូងចាប់តាំងពីលោកបានជាប់ឆ្នោតជា ប្រធានទេពបដិចិនទៅកាន់កងទ័ពប្រជាជនចិនហៅកថា PLA នៅក្នុងទីក្រុងគួងចៅប្រទេសចិនជាកន្លែងដែលលោកបាននិយាយថាការសម្เร็จបាននៃការរស់រងវិញនៃជាតិគឺជាក្តីសុបិនដ៏អស្ចារ្យបំផុតរបស់ប្រជាជនចិននៅក្នុងសម័យទំនើបនៅក្នុងខែវិច្ឆិកាឆ្នាំ2013លោកស៊ីបានត្រួតពិនិត្យបញ្ជីការតម្បន់យោធាជីណានដែលជាផ្នែកមួយនៃដំណើរទស្សនកិច្ចត្រួតពិនិត្យរបស់លោកទៅកាន់ខេត្តសានតុងភាគខាងកើតប្រទេសចិនលោកស៊ីបានត្រួតពិនិត្យការបន្តបណ្ដាលបុគ្គលិកនៅមូលដ្ឋាន ខាត់មួយដោយអបអរសាទរសិក្ខាកម្មអំពីការរីចម្រើនគូអីកតសមគលរបស់ពួកគេដោយលើកទឹកចិត្តឲ្យពួកគេធ្វើខាត់កាន់តែខ្លាំងនិងក្លាយជាទីធានប្រកាសឲ្យបានឆាប់នៅថ្ងៃទី30ខែកក្កដាឆ្នាំ2017លុកស៊ីបានពិនិត្យមើលការធ្វើព្យុះយាត្រាដ៏ធំមួយនៅមូលដ្ឋានបណ្ដាលយោធាជូរឺហឺនៅក្នុងតំបន់ស្វ័យត្តម៉ុងហ្គូលីភាគខាងជើងប្រទេសចិនដើម្បីប្រ rup ខួបលើកទី90នៃការបង្កើតกองតព PLA លុកស៊ីបានការសរសើរចំពោះការរួមចំណែក របស់កងទ័ព PLA ដែលបានធ្វើសម្រាប់ប្រទេសនិងប្រជាជនក្នុងរយៈពេល9ទសវត្សចាប់តាំងពីការបង្កើតរបស់ខ្លួនដោយចងអុលបង្ហាញថាកាប់មង្ហោឈៀងកម្ពុងឈពោះទៅមុខដោយកងទ័ព PLA បានកម្ចាត់សត្រូវនិងជំនះគ្រប់ឧបសគ្គនិងបង្កើតជាភាពអមតៈនៅក្នុងការជួយប្រជាជនចិនឲ្យងើបឡើងនិងមានភាពរីចចម្រើននឹងកាន់តែរឹងមាំ លោកស៊ីបាននិយាយទៀតថាមន្ត្រីនឹងទីហ៊ានជាអ្នកដែលត្រូវបានຈັດតុកសមត្ថភាពប្រយុទ្ធជាមូលដ្ឋានគ្រឹះតែមួយគត់ផ្ដោតលើការត្រៀមសង្គ្រាមនិងការបង្កើតកម្លាំងវិរៈជននិងอิសរៈជនដែលតែងតែត្រៀមខ្លួនសម្រាប់ការប្រយុទ្ធមានសមត្ថភាពប្រយុទ្ធនិងប្រកាសថានឹងឈ្នះ នៅថ្ងៃទី3ខែមករាឆ្នាំ2018លុកស៊ីបានចេញបទបញ្ជានៅឯសានិបត្តិកងទ័ពដើម្បីប្រ მო កងកម្លាំងប្រដាប់អาวุธនៅក្នុងវគ្គបណ្ដុះបណ្ដាលឆ្នាំថ្មីរបស់ពួកគេដែលសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃការធ្វើខាត់ប្រយុទ្ធពិតប្រកបនិងសមត្ថភាពនៅក្នុងការឈ្នះសង្គ្រាមនៅខែតុលាឆ្នាំ2020លុកស៊ីបានចុះตรวจពិនិត្យកងនីវីចកងទ័ពជើងទឹក PLA នៅទីក្រុងឆាវចូវខេត្តគង់តុងប្រទេសចិនដែលលោកបានអំពាវនាវឲ្យបង្កើនការកិច្ចខិតខំប្រឹងប្រែងដើម្បីជំរុញការផ្លាស់ប្ដូរ របស់កងទ័ពប្រដាប់អាវុធនិងបង្កើនសមត្ថភាពប្រយុទ្ធរបស់ពួកគេក្នុងការកសាងកងទ័ពដែលមានអធិពលមួយជាមួយទីហានប្រយុទ្ធដែលមានលក្ខណៈសំខាន់និងមានភាពបត់បែនក្នុងប្រតិបត្តិការដែលមានភាពរហ័សរហួនក្នុងការចម្លាយតបនិងអ្នកដែលមានសមត្ថភាពក្នុងការប្រយុទ្ធប្រឆាំងក្នុងលក្ខណ្ឌជាច្រើន